លោកនាងជាទីមេត្រីសម្តេចពិជ័យសេនាទាបាញ់ប្រកាសធ្វើចតាលិស័ករយៈពេល14ថ្ងៃតាមវិធានការក្រសួងសុខាភិបាលថប1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Iron Man អ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាកសម្តេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងការពារជាតិនិងភរិយាប្រកាសធ្វើចតាលិស័ករយៈពេល14ថ្ងៃតាមរយៈព្រឹត្តិការណ៍28វិច្ឆិកាខណៈដែលសម្តេចនិងឥស្សរជនថ្នាក់ដឹកនាំរដ្ឋសភានិងសមាជិកសមាជិការដ្ឋសភាព្រមទាំងមន្ត្រីរាជការមួយចំនួនបានជួបតាក់ទងដោយប្រយោលក្រោយពេលសម្រាប់សម័យប្រជុំរដ្ឋសភានាព្រឹកថ្ងៃទី25ខែវិច្ឆិកាថ្មីៗនេះជាមួយនឹងលោកលុយសុផាន់តំណាងរាស្ត្រដែលបានពាក់ព័ន្ធជាមួយនឹងលោកឆែមសាវុនអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃទន្ទឹមនឹងនេះដែរសម្តេចពិជ័យសេនាទាបាញ់បានអំពាវនាវឲ្យថ្នាក់ដឹកនាំនិងសមាជិកសមាជិការដ្ឋសភាព្រមទាំងមន្ត្រីរាជការដែលពាក់ព័ន្ធទាំងអស់ធ្វើតេស្តសុខភាពនិងធ្វើចតាលិស័កឲ្យបានម៉ត់ចត់រយៈពេល14ថ្ងៃគ្រប់គ្នាក្នុងស្មារតីទទួលខុសត្រូវខ្ពស់បំផុតតាមរយៈទំព័រ Facebook បានបង្ហោះនៅថ្ងៃទី2ខែធ្នូឆ្នាំ2020នេះរដ្ឋមន្ត្រីការពារជាតិបានបញ្ជាក់យ៉ាងដូចនេះថាជំងឺ COVID-19 បានចូលដល់សហគមន៍ជាលើកដំបូងនៅក្នុងប្រទេសយើងតាមរយៈព្រឹត្តិការណ៍28វិច្ឆិកាថ្នាក់ដឹកនាំរដ្ឋសភានិងសមាជិកសមាជិការដ្ឋសភាព្រមទាំងមន្ត្រីរាជការនិងអគ្គលេខាធិការដ្ឋានរដ្ឋសភាមួយចំនួនបានជួបតាក់ទងដោយប្រយោលនឹងករណីនេះនៅពេលហូបបាយថ្ងៃត្រង់ជាមួយគ្នាក្រោយពេលសម្រាកសម័យប្រជុំរដ្ឋសភានាព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020មានការចូលរួមរបស់អាយដាមលុយសុផាន់តំណាងរាស្ត្រដែលបានពាក់ព័ន្ធជាមួយនឹងអាយដាមឆែមសាវុនអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃអាស្រ័យដូច្នេះដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះខ្ញុំនិងភរិយាព្រមទាំងអ្នកពាក់ព័ន្ធនៅក្នុងគ្រួសារខាងលើបានអនុវត្តវិធានការចតាលិស័ករយៈពេល14ថ្ងៃហើយខ្ញុំនិងភរិយាបានធ្វើចតាលិស័កនៅក្នុងគេហដ្ឋានរបស់ខ្ញុំផ្ទាល់ចាប់ពីថ្ងៃទី28ខែវិច្ឆិកាមកពាក់ព័ន្ធនឹងករណីនេះដែរសម្តេចពិជ័យសេនាទាបាញ់ក៏សូមអំពាវនាវដល់ជនរួមជាតិគ្រប់រូបមេត្តាកុំភ័យស្លន់ស្លោរហូតដល់បាត់បង់ម្ចាស់ការឲ្យសោះការទប់ស្កាត់និងការការពារខ្លួនកុំឲ្យឆ្លងជំងឺនេះជាកត្តាសំខាន់បំផុតនៅក្នុងកាលៈទេសៈនេះសូមជនរួមជាតិចូលរួមសហការនិងស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាត្រូវពាក់ម៉ាស់ឧស្សាហ៍លាងសម្អាតដៃកាត់បន្ថយការជួបជុំនៅកន្លែងដែលមានមនុស្សច្រើនជាពិសេសពុំគួរចេញក្រៅផ្ទះឡើយបើមិនមានការចាំបាច់នោះបន្ថែមពីនេះសម្តេចរដ្ឋមន្ត្រីការពារជាតិក៏បានជូនពរបងប្អូនជនរួមជាតិទាំងអស់មានសុខភាពល្អជួបតែសំណាងល្អនិងរួចផុតពីជំងឺកាចសាហាវនេះសូមចូលទៅកាន់ App Store ឬ Play Store វិភាគ Sky News រួចចុច Download ដើម្បីទទួលបានព័ត៌មានថ្មីៗ